សិក្សានៅក្នុង content filter ដដែលហើយត្រង់ចំណុច notification ចង់ត្រង់ចំណុចកន្លែងនេះគឺជាការកំណត់ message ឯឧទាហរណ៍ថាប្រសិនបើយើងការ send restrict attach notification message to admin អញ្ចឹងកន្លែងនេះបើសិនយើង tick កន្លែងហ្នឹងឧទាហរណ៍ថាការដែលយើង send message ទៅដែលក្នុងការបិទលក្ខណៈការបិទ attach file ពេលនោះគេ send message នឹងយកទៅឲ្យលក្ខខណ្ឌផ្សេងៗគ្នាហ្នឹងគ្រាន់តែជាការ error ឬក៏បញ្ហា error មកការបិទឬបញ្ហា error មកពីយើង attach file send ឬបញ្ហាមក receive បញ្ហាមកពី mail អីហ្នឹងវានឹង send ជា message មួយមកប្រាប់យើងទៅឲ្យ post master ឬក៏ជា user admin ណាមួយនេះគ្រាន់ជាលក្ខណៈ message ដែលវា error កើតឡើងចឹងអានេះយើងអាចពេលក្រោយមកគឺវាយើងអាចសរសេរអត្ថន័យបន្ថែមលើនេះក៏បានដែរសិចិត្តចឹងគ្រាន់ថាយើងអានេះយើងរៀនមើលខ្លួនឯងខ្លះដែរទៅគ្រាន់តែជាចំណុចនៃការ message ដែល send មកយើងក្នុងការបញ្ហា error កើតឡើង